ជាតុសលេខជនជាទីមេត្រីប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងលោកយូនសុកយុលនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានធ្វើដំណើរកស្សនិច្ចទៅកាន់ចក្រភពអង់គ្លេសនៅក្នុងគោលបំណងដើម្បីជំរុញនៅដំណាក់ទំនឹងសេដ្ឋកិច្ចក៏ដូចជាភាពជាដៃគូសន្តិសុខនៅចំពោះមុខការគម្រាមកំហែងផ្នែកសន្តិសុខពីសំណាក់ប្រទេសកូរ៉េខាងជើងនេះបាទតាមការជិញផ្សាយពីទីភ្នាក់ងារសារព័ត៌មានរយទើ ប្រធានអ្នកបដិកោរេខាងត្បូងលោកយុនសុកយុលបានចែងដំណើរទៅកាន់ចក្រភពអង់គ្លេសនាថ្ងៃច័ន្ទនេះដែលជាទស្សនៈផ្លូវរត់លើកដំបូងដោយសង្កមថានឹងជំរុញដំណាក់តំណែងសេដ្ឋកិច្ចពង្រឹងភាពជាដៃគូសន្តិសុខដើម្បីទប់ទល់នឹងការកម្រៀមកំហែងដែលកំពុងវិវឌ្ឍរបស់កូរ៉េខាងជើងក៏ដូចជាបញ្ហាប្រឈមផ្សេងទៀតនៅក្នុងតំបន់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃច័ន្ទទី20ខែវិច្ឆិកាឆ្នាំ2023ក្នុងបទសម្ភាសន៍ជាមួយនឹងកាសែត The Telegraph លោកយុនបាននិយាយថា សង្គ្រាមនៅអ៊ុយក្រែននិងនៅតំបន់កាសារួមទាំងការកានឡើងនៅតំបន់ទំនាក់តំណងរុស្ស៊ីនិងកូរ៉េខាងជើងក៏ដូចជាភាពតានតឹងនៅសមរភូមិជិនខាងត្បូងបង្ខំឲ្យโลกស្វែងរកនូវកិច្ចសហប្រតិបត្តិការសន្តិសុខយ៉ាងជិតស្និទ្ធជាមួយនឹងលោកខាងលិចលោកយូនរំពឹងថានឹងមានកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាមួយនឹងចក្រភពអង់គ្លេសទៅលើការគ្រប់គ្រងហានិភ័យនៃភូមិសាស្ត្រនយោបាយខ្សែចង្វាក់គ្រប់គ្រងនិងសន្តិសុខធមពលណែនាំពីរបារលោកយូនគឺលោកលីដុនវ៉ុនបានបញ្ជាក់ថាប្រទេសទាំងពីរមានចំណល ទុំ ਨੇ បន្តដើមទៀតដើម្បីធ្វើកិច្ចសហប្រតិបត្តិការទៅលើផ្នែកសេដ្ឋកិច្ចដោយការពារឆ្នាំមុនពាណិជ្ជកម្មធ្វើភិកីមានតម្លៃ12.6ពាន់លានដុល្លារក្នុងស្ថានភាពក្នុងទំហំតា ធំទី5នៅក្នុងចំណោមបណ្ដាប្រទេសអឺរ៉ុបនៅថ្ងៃពុទ្ធសប្តាហ៍នេះលោកយូនក្រងជួបពិភាក្សាកាងារជាមួយលោកនាយរដ្ឋមន្ត្រីរីស៊ីស៊ូណាក់ហើយអនុម័តនឹងកិច្ចព្រមព្រៀងស្ដីពីការពង្រីកភៀបជាដៃគូធ្វេបេគីក៏មានចាប់ផងដែរថាដំណើររយៈពេល4ថ្ងៃរបស់លោកយូននឹងคล้ายទៅជាទស្សនកិច្ចផ្លើរដ្ឋជាលើកដំបូងដែលរៀបចំឡើងដោយចក្រភពអង់គ្លេសចាប់តាំងពីការឡើងក្រងរាជរបស់ស្ដេចឆាតក្នុងខណៈដែលកូរ៉េខាងជើងហាក់ដោយជាកំពុងឈានដល់ដំណាក់កាលចុងក្រោយនៅក្នុងការរៀបចំបាញ់ អស់នូវប្រកាយរណបចារកម្មដំបូងរបស់ខ្លួនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា